بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين الحمد لله إمام نائب الإمام تون បងប្អូនទាំងអស់អស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូអលហាំឌូលីឡាថ្ងៃនេះគឺយើងបានចូលនៅក្នុងអាខីរនៃខែរ៉ាជាប់ថ្ងៃនេះថ្ងៃទី29ខែរ៉ាជាប់អញ្ចឹងមូណាសាបាដែលជិតមកដល់ខែរ៉ាម៉ាឌានជាមួយនឹងលើកមកប្រាប់ពីខាងដើមថាអ្វីដែលយើងចង់បកស្រាយជូនដល់តតួនបងប្អូនទាំងអស់នៅថ្ងៃនេះអំពីប្រធានបទមួយចំនួនដែលពាក់ព័ន្ធនឹងខែរ៉ាជាប់ហើយមុននឹងបើកកម្មវិធីរបស់យើងគឺទី1សូមគោរពតួនយ៉ាកូបជាគណៈអ៊ីម៉ាំនៃអ៊ីម៉ាំក្រុងកំពតហើយនឹងតហកម្មព្រមទាំងតួនទាំងអស់ជាទីគោរពរាប់អានAssalamu alaikum wa rahmatullahi wa barakatuh. Alhamdulillah, ចឹងមុនដំណាក់កម្មវិធីរបស់យើងសូមក្រុមជើញទួនយ៉ាមីរហ៊ូសេនដើម្បីសូត្រខ្លះៗអំពីអាយ៉ាតអល់កុរអានុលការីមបើកកម្មវិធីរបស់យើងហ្វលយតហ្វដលមស្គូរ៉ាأعوذ بالله من الشيطان الرجيم لا يستوي أصحاب النار وأصحاب الجنة هم لو أنزلنا هذا القرآن على جبل لرأيته خاشعا متصدعا من خشية الله وتلك الأمثال نضربها للناس والله الذي لا إله إلا هو عالم الغيب والشهادة هو الرحمن الرحيم والله الذي لا إله إلا هو الملك القدوس السلام المؤمن المهيمن العزيز الجبار المتكبر سبحان الله عما يشركون والله خالق البارئ المصور له الأسماء الحسنى
يسبح له ما في السماوات والأرض وهو العزيز الحكيم. الحمد لله مجلس سوم ได้กราบขอบคุณดอลอุสตาดจามิลฮุเซนได้บานสวดอายะห์อายะห์อัลกุรอานุกะรีมដើម្បីឲ្យកម្មវិធីរបស់យើងមាននៅបរកាត់រ៉ាហ្មាត់អំពីអល់ឡោះស៊ុបហានាហូវតាឡាហើយកម្មវិធីថ្ងៃនេះយើងមុននឹងឈានដល់ចុងក្រោយនៃកម្មវិធីកម្មវិធីទី1ដែលបកស្រាយហុកុំពាក់ព័ន្ធទៅនឹងអ៊ីស្រាអែលមិរ៉ាចដោយទួនលុកម៉ានប៊ីនយូស៊ុហ្មកពីខេត្តកោះកុងហើយទួនលុកម៉ានគឺគាត់ជាអ្នកដែលបញ្ចប់ការសិក្សាបរិញ្ញាបត្រនៅទីក្រុងម៉ាឌីណាអល់មូណាវ៉ារ៉ោះផ្នែកខាងគីស្មូស៊ូរីអាហើយថ្ងៃនេះគាត់នឹងចូលរួមបកស្រាយពាក់ព័ន្ធនឹងការព្រឹត្តិការណ៍ក្នុងខែរ៉ាយ៉ាប់នោះឯងគឺមានអ៊ីស្រាអែលមិរ៉ាចអ៊ីស្រាអែលមិរ៉ាចអញ្ចឹងរយៈពេល35នាទីដើម្បីបកស្រាយនៅប្រធានបទនេះហើយប្រធានបទទី2គឺហៅថាព្រឹត្តិការណ៍ចម្លែកនៅក្នុងខែរ៉ាយ៉ាប់ដោយទួនមូហាម៉ាត់ហាសានទួនមូហាម៉ាត់ហាសានក៏ជាតំណាងឧស្សនិកម្នាក់សព្វសាយអ៊ីស្លាមនៅខេត្តកែបបានចូលរួមយើងនៅទីនេះហើយគាត់ក៏បានបញ្ចប់ការសិក្សាបរិញ្ញាបត្រនៅទីក្រុងម៉ាឌីណាផ្នែកខាងឈរិអាត់ផងដែរហើយនឹងកម្មវិធីទី3ដោយបកស្រាយដោយទួនរំលីអ៊ីស្ម៉ាអែលទួនរំលីអ៊ីស្ម៉ាអែលគឺគាត់ជាហៅថាឃុសនឹកម្នាក់ដែលបកអ្នកផ្សព្វផ្សាយអ៊ីស្លាមនៅខេត្តព្រះសីហនុហើយគាត់ជាបញ្ចប់បរិញ្ញាបត្រផ្នែកផ្នែកគូលីយ៉ាឈរិអាផ្នែកខាងច្បាប់ដែរហើយនឹងចុងក្រោយទី4គឺខ្ញុំផ្ទាល់សង្ខេបសរុបផលប្រយោជន៍ឬក៏ជាអ៊ីប្រោះតែដកស្រង់អ្វីខ្លះដែលយើងទទួលបានបូកសរុបអំពីទទួលបកស្រាយពីទួនទឿនរយៈពេល3ខាងលើហ្នឹងតើយើងមានអីខ្លះជាសង្ខេបដើម្បីយើងយកទៅធ្វើជាមេរៀនសម្រាប់យើងនៅទៅវិលត្រឡប់ទៅផ្ទះរៀងៗខ្លួនហើយនឹងកម្មវិធីទី5គឺកម្មវិធីយើងសូឡាតអាសរក្រោយមកយើងអាហារសាមគ្គីជាមួយនឹងតោះកម្មរបស់គ្នាបានយើងបែកគ្នានៅម៉ោង7សញ្ញាសត្វហើយដូច្នេះកម្មវិធីបន្តដើម្បីកុំឲ្យខាតពេលវេលាសូមកម្មវិធីប្រគល់ឲ្យស្តាតលុកម៉ានប៊ីនយូស៊ុហ្វដើម្បីបកស្រាយនៅវិធានបទដែលពាក់ព័ន្ធនឹងព្រឹត្តិការណ៍អ៊ីស្រាអែលមិរ៉ាចហ្វលយតហ្វដលមស្គូរ៉ូبسم الله الرحمن الرحيم الحمد لله رب العالمين وبه نستعين ولا حول ولا قوة إلا بالله رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي اللهم زدنا علما ورزقنا فهما اللهم علمنا ما جهلنا وافتح لنا فتوح العارفين برحمتك يا أرحم الراحمينأما بعد السلام عليكم ورحمة الله وبركاته شبه ثام نصم غروب كنا إمام كرون إمام سرق أنا تحكم تون
ដែលចំណាយពេលវេលាដ៏មានតម្លៃសុខចិត្តលំបាកនៃការធ្វើដំណើរក៏ប៉ុន្តែនៅក្នុងការញាតដ៏អ៊ីខ្លាសចង់បានអិលមូរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាចឹងដែរសូមថ្លែងអំណរអគុណនិងសូមគោរពដល់ហកម្មទួនទាំងអស់ក្នុងពុជួយគណៈកម្មការដែលបានចូលរួមនៅក្នុងមជ្ឈិលិសអិលមីរបស់យើងមជ្ឈិលិសអិលមីរបស់យើងនៅពេលនេះចឹងដែរអល់ហាំឌីលឡាក៏សូមថ្លែងអំណរអគុណដល់ទួនមន្សួរដែលខ្នះខ្នាយនឹងរៀបចំកម្មវិធីនឹងឡើងក៏ដូចជាទួនដែលមានវត្តមាននៅទីនេះក៏សូមថ្លែងអំណរអគុណច្រើនហើយឡានក៏ជាកូនចៅរបស់យើងទាំងអស់គ្នាដែរយ៉ាអាសាលនៅកពតដែរអញ្ចឹងឥឡូវមកកពតវិញវាអត់មានអីផ្លែទេយ៉ាហើយនឹងក៏ឡានក៏អត់មានអ្វីចេះអីច្រើនជាងតបងប្អូនយើងទួនយើងទេក៏ប៉ុន្តែនេះជាការចែករំលែកនៅអ្វីដែលឡានបានដឹងដែលឡានបានសិក្សាមកយើងជួយបន្ថែមគ្នានៅចន្លោះដែលយើងខ្វះខាតបើយើងពេញហើយចាត់ទុកជាការរំលឹកបើយើងខ្វះចាត់ទុកជាការបន្ថែមនេះជាធម្មតាទេនៅក្នុងអ៊ីស្លាមរបស់យើងដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រើឲ្យយើងមានការរំលឹកគ្នាទៅវិញទៅមកនេះហើយជាឧបមាមួយដែលត្រឹមត្រូវដើម្បីដាស់តឿនគ្នាបើមិនចឹងទេយើងភ្លេចយ៉ាជាពិសេសតកតងនឹងខែរ៉ាចាប់ដែលបងប្អូនយើងទាំងអស់គ្នាយើងតែងតែរាប់នៅក្នុងខែរ៉ាប់យ៉ាតាំងពីមហរ៉ាមសាហ្វាតអ៊ីរ៉ហូតដល់ចឹងយ៉ាចឹងដែរអល់ហាំឌុលឡាហ៍ថ្ងៃនេះលានចង់លើកឡើងខ្លះៗនៅក្នុងប្រវត្តិសាស្ត្រឬក៏គិសសោះជ្រីតារឿងដែលកើតឡើងឬក៏អហដាសព្រឹត្តិការណ៍កើតឡើងតកតងនឹងខែរ៉ាជាប់ដែលយើងនៅសល់ថ្ងៃនេះថ្ងៃទី29ដូចទុនមិនសួតបានបញ្ជាក់យ៉ាងថ្ងៃទី829ខែរ៉ាជាប់អញ្ចឹងខែរ៉ាជាប់វាមានព្រឹត្តិការណ៍អ្វីខ្លះកើតឡើងអ៊ីនសាអល់ឡោះលិននឹងលើកឡើងនៅថ្ងៃនេះតកតងនឹងអ៊ីស្រាហើយវលមិរ៉ាជអ៊ីស្រានិងមិរ៉ា